សួស្តីកូនកូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនពីមេរៀនថ្នាក់ទី7ណាថ្នាក់ទី7គឺយើងរៀនពីមេរៀនចំនួនគាត់អញ្ចឹងថ្ងៃហ្នឹងគឺអ្នកគ្រូសង្ខេបមេរៀនឲ្យកូនចំណុចទី1និងចំណុចទី2ដែលចំណុចទី1ហ្នឹងគឺរៀនពីសញ្ញាចំនួនគាត់និងចំណុចទី2រៀនពីលំដាប់នៃតួណានៃតួចំនួនគាត់អ្នកគ្រូភ្លេចដាក់គោកន្លែងនេះតោះអញ្ចឹងអ្នកគ្រូសង្ខេបដែលធ្វើឲ្យកូនងាយស្រួលយល់និយាយទៅមេរៀននេះកូនវីដេអូនេះកូនមើលហើយកូនងាយយល់ហ្មងកាលពីយើងរៀននៅថ្នាក់ក្រោមយើងដឹងហើយលេខគឺមានច្រើនមែនតើហើយក៏យើងលេខខ្លះយើងរាប់អស់លេខខ្លះយើងរាប់អត់អស់ទេអញ្ចឹងបើយើងនិយាយពីចំនួនគាត់វិញគឺយើងអឺមានច្រើនប៉ុន្តែយើងរាប់អត់អស់ទេឥឡូវកូនមកបន្ទាត់នេះមើលបន្ទាត់នេះមានលេខ0លេខ1លេខ2លេខ3លេខ4រហូតដល់ x អញ្ចឹងគេថា0 1 2 3 4ហ្នឹងគឺវាជាចំនួនគាត់5 6 7 8ហ្នឹងស្ទើរជាចំនួនគាត់ដែរប៉ុន្តែសួររាប់អស់អត់រាប់អត់អស់ទេណាអញ្ចឹងរាប់អត់អស់ទេលេខមានច្រើនតែយើងរាប់អត់អស់ទេចាំចំនួនគាត់ណាអញ្ចឹងនេះក៏មានឧទាហរណ៍មួយបើសិនជាគេដាក់ថារកចំនួនគាត់បន្ទាប់ពី2020គឺប៉ុន្មានអញ្ចឹងគេឲ្យរកចំនួនគាត់ចំនួនគាត់នឹងលេខគេឲ្យរកលេខដែលបន្ទាប់ពីលេខ2020តើលេខបន្ទាប់ពី2020ហ្នឹងលេខប៉ុន្មានគាត់ចាគឺលេខ2020 21ចុះបើរកចំនួនគាត់បន្ទាប់ពី2026តើលេខប្រហែលគាត់ចាគឺលេខ2020 27អញ្ចឹងយើងអាចរាប់បានយើងអាចរកបានប៉ុន្តែសួរថាយើងរាប់អត់អត់ទេណាចានេះឯងជាសញ្ញានៃចំនួនគាត់តោះចុះមកដល់លំដាប់នៃចំនួនគាត់លំដាប់នៃចំនួនគាត់យើងដឹងហើយអឺលេខ0គឺវាតូចជាង1ណាតែមុននឹងនិយាយតូចជាងឬធំជាងអ្នកគូចង់រំលឹកសញ្ញាកូនបន្តិចនេះអានេះគឺជាសញ្ញាអីកូនគូតវាទូចទូចចឹងសញ្ញាអីគឺសញ្ញាតូចជាងតែបើសិនក្បាលវាធំបែបនេះសញ្ញាអីគឺសញ្ញាធំជាងចាំណាសញ្ញាហាមាត់នៅខាងមុខនេះគឺសញ្ញាធំបើសញ្ញាបែបនេះគឺសញ្ញាទូចណាចំណែកឯសញ្ញានេះគឺសញ្ញាស្មើកូនស្គាល់ហើយតែអ្នកគ្រូចុះមិនអានេះមានសញ្ញាអញ្ចេះហើយវាមានពីក្រោមនេះមួយទៀតអញ្ចឹងពីក្រោមនេះមានន័យថាម៉េចមានន័យថាសញ្ញានេះគឺគេអានថាតូចជាងឬស្មើណានេះសញ្ញាតូចជាងឬស្មើអត់តែមានពីក្រោមនេះគឺកូនឯងថែមពាក្យឬស្មើចំណែកអានេះគឺសញ្ញានេះមានពីក្រោមនេះគឺគេហៅថាសញ្ញាធំជាងឬឬស្មើណាកូនតាឥឡូវកូនមើលយើងដឹងហើយយើងរៀនលេខ0គឺតូចជាងលេខលេខ1លេខ1តូចជាងលេខ2លេខ2តូចជាងលេខ3លេខ3តូចជាងលេខ4លេខ4តូចជាងលេខ5អញ្ចឹងអាតូចតូចតតគ្នានឹងឯងគឺជាលំដាប់នៃចំនួនគាត់ឬបើយើងគិតបញ្ច្រាស់មកវិញយើងគិតថាលេខ5នេះសញ្ញាវាធំហ៎ធំជាងលេខ4លេខខាងណាធំក្បាលធំបែរទៅខាងហ្នឹងលេខ4ធំជាងលេខ3លេខ3ធំជាងលេខ2លេខ2ធំជាងលេខ1លេខ1ធំជាងលេខ0ណាតោះឥឡូវយើងមកឧទាហរណ៍មួយទៀតគឺអ្នកគ្រូឲ្យកូនរកចំនួនគាត់តូចជាង10ជាចំនួនគាត់ចំនួនគាត់នឹងលេខលេខបែបម៉េចគឺលេខណាដែលតូចជាង10តូចជាង10មានពាក្យឬស្មើអត់អត់មានពាក្យឬស្មើទេអញ្ចឹង10កូនអត់អាចយកទេកូនយកបានតែតូចជាង10តូចជាង10មានលេខប៉ុន្មានកូនលេខ9តូចជាង10អត់តូចលេខ8តូចជាង10អត់តូចលេខ7តូចជាង10អត់តូចដូចគ្នាលេខ6តូចជាង10អត់មានប៉ុន្មានទៀត5 4 3 2 1 0សិតតែតូចជាង10ណាបាទឥឡូវយើងមកឧទាហរណ៍មួយទៀតរកចំនួនគាត់តូចជាង21និងធំជាង18អញ្ចឹងគេឲ្យកូនរកលេខទៀតដែរប៉ុន្តែលេខលើហ្នឹងគឺតូចជាង21ប៉ុន្តែត្រូវតែធំជាង18ណាអញ្ចឹងលេខហ្នឹងគឺគេឲ្យធំជាង18មានន័យថាលេខត្រូវតែធំជាងលេខ18ប៉ុន្តែតូចជាង21ណាអញ្ចឹងកូនរាប់មើលចន្លោះលេខ18សិន18 19 20 21អញ្ចឹងគេឲ្យធំជាង18អញ្ចឹង18នេះអត់យកទេព្រោះអីគេអត់មានពាក្យឬស្មើគេឲ្យតែធំជាងអញ្ចឹង10 19នេះធំជាង18ហើយតូចជាង21អញ្ចឹងយកអានេះមួយតែមក20 20នេះធំជាង18ហើយតូចជាង21អញ្ចឹងយើងយកអានេះមួយទៀត21នេះយកអត់អត់ទេដោយសារ21នេះវាស្មើអញ្ចឹងយើងអត់យកទេអញ្ចឹងចម្លើយរបស់យើងមានតែ2ទេគឺ19ហើយនឹងនឹង20នេះដូចនេះគ្រូសរសេរកន្លែងនេះអញ្ចឹងណាកូនឃើញអត់ចាមកសម័យមករោមនេះគឺថតវីដេអូនៅផ្ទះបាយតាតទៀតឧទាហរណ៍ទី4រកតម្លៃ x ដែល x ចំនួនគត់ចំនួនគត់បែបម៉េចក2018តូចជាង x ហើយ x ហ្នឹងវាតូចជាងឬស្មើ2023 ចាកន្លែងនេះគេចង់បានន័យថាម៉េចគេចង់ឲ្យកូនរលេខលេខណាដែលធំជាង2018តើលេខណាដែលធំជាង2018លេខដែលធំជាង2018មាន2019 2020 21ហើយ2អីចឹងទៅប៉ុន្តែលេខហ្នឹងត្រូវទៅតូចជាង2023ចឹងអ្នកគ្រូសេលេខដែលធំជាង2018មាន2019ព្រោះអ្នកសញ្ញាធំបែរទៅ x ណា2021 2022 2023ប៉ុន្តែគេថា x នេះលេខហ្នឹងណាត្រូវទៅតូចជាងឬស្មើ2023អញ្ចឹងកូនមើល2019ធំជាង2018អត់ហើយតូចជាង2023អត់តូចយកមួយ2020ធំជាង2018អត់ធំជាងតូចជាង2023អត់តូចជាងយើងយកមួយទៀត2021តូចជាងសំទោសធំជាង2018អត់ធំជាងតែវាតូចជាង2023អត់តូចជាងយកមួយទៀត2022ធំជាង2018អត់ធំជាងហើយវាតូចជាង2023តូចជាងយកមួយទៀតណាយកមួយទៀតឥឡូវយើងមើលតាទៀត2023ធំជាង2018អត់ធំជាងវាតូចជាង2023អត់អត់តូចទេវាបែបម៉េចវាស្មើគ្នាកន្លែងនេះគេថាឲ្យតូចជាងឬស្មើ2023អញ្ចឹងមានន័យថា2023នេះយើងអាចយកបានព្រោះវាមានសញ្ញាស្មើនេះមួយទៀតតែសូ2024នេះយើងយកបានអត់អត់បានទេវាធំជាង2018ពិតមែនប៉ុន្តែសួរថាវាតូចជាង2023អត់អត់ទេអញ្ចឹងកន្លែងនេះយើងអត់យកទេណាអញ្ចឹងយើងសេមក2019 2020 2021 2022 2023ហើយយើងបិទមកវិញមកណាតានេះគូសេរងវ៉ាល់តិចណាដើម្បីប្រយោគកូនតាចំណុចខមួយទៀតគេឲ្យរកតម្លៃ x ដែល x នេះវាធំជាងឃើញសញ្ញាធំបែរមក x អត់ឃើញហាមកធំបែរមក x អត់ធំជាងឬស្មើ2ប៉ុន្តែ x នឹងត្រូវទៅតូចជាងឬស្មើ10អញ្ចឹងយើងមើលលេខដែលធំជាងឬស្មើ2វាមានឬស្មើអញ្ចឹង2នឹងយើងយកតើមកប៉ុន្មានទៀត3ធំជាង2 4ធំជាង2 5ធំជាង2 6ធំជាង2 7ធំជាង2 8ធំជាង2 2 9ធំជាង2ទាំងអស់នឹងធំជាង2អត់ធំតែតូចជាង10អត់តូចអញ្ចឹងមានន័យថាយើងយកទាំងអស់ហ្នឹងឲ្យចុះបើ10 10តូចជាង10អត់អត់ទេវាមិនវិញចាវាស្មើតែអានេះមានសញ្ញាស្មើអត់តូចជាងឬស្មើមានអញ្ចឹងមានន័យថា10នេះក៏យើងយកដែរណាចុះបើនេះគឺថា11មួយទៀតយកអត់11ធំជាង2អត់ធំតែស៊ូតូចជាង10អត់អត់ទេអញ្ចឹងយើងអត់យកទេណាមិនមែនជាចម្លើយទេអញ្ចឹងចម្លើយវាយើងដាក់មក2 3 4 5 6 7 8 9 10យើងបិទមកណាតើនេះនេះជាចម្លើយមួយទៀតឯណាវីដេអូនេះវែងតិចហើយតោះចូលមកអាសាកោម្ដងសាកោគេធ្វើដូចតែគ្នាហ្នឹងកូនក៏គេយកមកសេជាប្រព័ន្ធឲ្យកូនមើលហ្នឹងណាគេឲ្យកូនរកតម្លៃ x ដែល x ហ្នឹងត្រូវតែធំជាង5ប៉ុន្តែតូចជាង10អញ្ចឹងយើងគិតមើលធំជាង5តូចជាង10លេខប៉ុន្មានកូនធំជាង5លេខ6ធំជាង5អត់ធំតូចជាង10អត់តូចអញ្ចឹងយកវាមួយទៀតលេខ7លេខ7ធំជាង5អត់ធំតូចជាង10អត់តូចចុះលេខ8 8ធំជាង5អត់ធំតូចជាង10អត់តូចអញ្ចឹងយើងយកលេខ8មួយទៀតចុះលេខ9 9ធំជាង5អត់ធំតូចជាង10អត់តូចយើងយក9មួយទៀតចុះ10 10ធំជាង5អត់ធំតែវាតូចជាង10នេះឯងអត់ទេវាស្មើគ្នាសួរថាតើនេះមានសញ្ញាស្មើអត់អត់មានទេអញ្ចឹងមានន័យថា10នឹងយើងអត់យកទេព្រោះលេខហ្នឹងគេឲ្យយកធំជាង5ប៉ុន្តែតូចជាង10អញ្ចឹងនេះគឺជាចម្លើយណាគាត់អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងក៏មានឲ្យឆ្ងល់គាត់អាចសួរអ្នកគ្រូបានណាហើយចាំជួបគ្នាវីដេអូក្រោយទៀតអរគុណ។